នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានី Washington ខ្ញុំបាទវ៉ាន់សុមេតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ14រោចខែស្រាបឆ្នាំចសម្រិតស័កពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី9ខែកញ្ញាគ្រិស្តសករាជ2018ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅសហគមន៍ខ្មែរនៅសហភាពអឺរ៉ុបតវ៉ាប្រឆាំងរបបថ្មីរបស់លោកហ៊ុនសែននិងប្រមានថ្កោលទោសរដ្ឋាភិបាលចិនបើមិនឈប់គាំទ្ររបបនេះសង្គមស៊ីវិលជាតិនិងអន្តរជាតិថាការបង្កើនសមាជិកជាន់ខ្ពស់រដ្ឋាភិបាលថ្មីរបបលោកហ៊ុនសែនគឺដូចជារួមគ្នាបំផ្លាញថវិកាជាតិជាជាងការអភិវឌ្ឍតុលាការខេត្តព្រះសីហនុបិទការស៊ើបសួរលើករណីឃុំខ្លួនពលរដ្ឋ4នាក់នៅសហគមន៍អូខ្សាច់ពលរដ្ឋខេត្តស្ទឹងត្រែងនិងក្រចេះអស់សង្ឃឹមព្រោះមន្ត្រីបរិស្ថានមិនអើពើការពារដើមច្បាស់របស់ពួកគាត់រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទមូណារ៉េតសូមជូនព័ត៌មានពិស្ដាសហគមន៍ខ្មែរនៅសហភាពអឺរ៉ុបប្រមាណ500នាក់រួមទាំងតំណាងរាជគណៈបកសង្គ្រោះជាតិមួយចំនួនផងបាននាំគ្នាធ្វើបាតកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីថ្ងៃទី8ខែកញ្ញាម្សិលមិញនេះដើម្បីប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលនិងសភាថ្មីរបស់របបលោកហ៊ុនសែនដែលចាត់ទុកថាមិនស្របច្បាប់ដោយសារតែកើតចេញពីការបោះឆ្នោតមិនឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់រាស្ត្រអ្នករៀបចំការតវ៉ានិងជាអ្នកដឹកនាំរបស់គណៈបកសង្គ្រោះជាតិនៅឯក្រៅប្រទេសមួយរូបដែរនោះគឺលោកលីពឿងចាត់ទុកការធ្វើបាតកម្មនៅទីក្រុងហ្សឺណែវដែលជាទីស្នាក់ការធំរបស់អង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សគឺជាការផ្ញើសារឲ្យលឺដល់ពិភពលោកអំពីការមិនពេញចិត្តរបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសជុំវិញការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យក្រោមកណ្ដាប់ដៃរបស់លោកហ៊ុនសែនថ្ងៃនេះពេលនេះនេះម៉ោងនេះយើងចំណាយកម្លាំងកាយកម្លាំងចិត្តថវិកាខ្លួនឯងមិនចូលដោយហ៊ុនសែនឲ្យ300ម្នាក់មកធ្វើបាតកម្មទទួលទេគឺយើងមកបង្ហាញមុខនៅក្នុងអង្គការសហជីវជាតិដើម្បីសម្ដែងនៃការឈឺចាប់សម្ដែងនៃការមិនទទួលស្គាល់របស់រដ្ឋាភិបាលថ្មីដែលកើតឡើងអត់ក្បាលមានតែកតុយដូច្នេះយើងទាំងអស់គ្នាសង្ឃឹមថាអង្គការសហជីវជាតិនឹងបន្តដាក់គំនិតទៅដល់ជនពីលហ៊ុនសែននិងរបបថ្មីរបស់ហ៊ុនសែននេះតទៅទៀតតំណាងរាជគណៈបកសង្គ្រោះជាតិលោកម៉ែនសុថាវរិនឯណោះសម្ដែងការខកចិត្តយ៉ាងខ្លាំងដែលរបបលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យដែលជាសមិទ្ធិពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991ពួកយើងជាប្រជាពលរដ្ឋខ្មែរនៅក្នុងសហភាពអឺរ៉ុបក៏ដូចជាប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅបណ្ដាប្រទេសនានាលើពិភពលោកបានប្រកាសជាចំហនឹងដាច់អហង្ការមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតខ្លែងខ្លាយនេះទេការបោះឆ្នោតមួយនេះគឺជាការបោះឆ្នោតដែលគួរឲ្យចំអកជាការបោះឆ្នោតដែលគួរឲ្យអាម៉ាស់ដោយគ្រាន់តែដើម្បីរក្សានិងការពារមូលដ្ឋានអំណាចនិងផលប្រយោជន៍ផ្ទាល់ខ្លួននិងបកពួកគណៈបកប្រជាជនកម្ពុជាបានសម្លាប់ប្រជាធិបតេយ្យដែលកើតចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃទី23តុលាឆ្នាំ1991លោកសនដារ៉ាដែលជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែរបានថ្លែងនៅចំពោះមុខអ្នកតវ៉ាទាំងអស់ថាការប្រព្រឹត្តរបស់លោកហ៊ុនសែននិងរបបសពថ្ងៃគឺជាបច្ច័យដែលនាំទុកដល់ប្រជាពលរដ្ឋខ្មែរទាំងមូលហើយក៏ជាការបំផ្លាញទាំងគណៈបកប្រជាជនខ្លួនឯងហ៊ុនសែនចប់ហើយចប់ហើយហ៊ុនសែនចប់ហើយហ៊ុនសែនចប់ទី1គឺចប់ការគាំទ្រពីប្រជាពលរដ្ឋហ៊ុនសែនដឹងខ្លួនឯងច្បាស់ណាស់ថាប្រជាជនស្អប់ខ្ពើមយីមកហ៊ុនសែនចប់ទី2គឺចប់ការគាំទ្រពីសហគមន៍អន្តរជាតិហ៊ុនសែនចប់ទី3គឺហ៊ុនសែនចប់ដោយគណៈបកប្រជាជនខ្លួនឯងនេះដែលទៅទ្រាំទ្រហ៊ុនសែនទៅឈរមុខស្អីជាមួយហ៊ុនសែនដល់ហ្នឹងគឺដោយសារតែពីគុតគឺប្រយោជន៍ហើយនឹងអំណាចបុណ្យស័ក្តិនិងខ្លាចគ្រោះថ្នាក់ដល់សន្តិសុខសុខភាពតខ្លួនតែប៉ុណ្ណោះ
របបលោកហ៊ុនសែនរងការរិះគន់និងថ្កោលទោសយ៉ាងចាស់ដៃពីប្រទេសលោកសេរីក៏ប៉ុន្តែរបបនេះទទួលបានការសាទរនិងគាំទ្រពីរដ្ឋាភិបាលចិនកុម្មុយនីសនិងប្រទេសដែលមានមេដឹកនាំផ្ដាច់ការមួយចំនួនទៀតប្រការនេះធ្វើឲ្យអ្នកតវ៉ាសរសេរញត្តិដើម្បីផ្ញើជូនទៅរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីដោយទាមទារឲ្យចិនឈប់ចូលដៃរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតទៅទៀតលោកម៉ែនសថាវរិនប្រមានទៅរដ្ឋាភិបាលចិនថានឹងគេចមិនផុតពីការថ្កោលទោសពីពលរដ្ឋខ្មែរឡើយបើចិនមិនបដូរឥរិយាបថពួកយើងជាប្រជាពលរដ្ឋខ្មែរនៅក្នុងសហភាពអឺរ៉ុបសូមអំពាវនាវដល់ប្រទេសចិនប្រជាមានិតជាពិសេសដែលតែងតែផ្ដល់ជំនួយដល់រាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដោយមិនគិតពីគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជាសកលនោះកុំទៅគួរស្គាល់រាជរដ្ឋាភិបាលខ្មែរដែលកើតចេញពីការបោះឆ្នោតខ្លាំងខ្លាយនេះជាដាច់ខាតប្រទេសចិនប្រជាមានិតគឺជាប្រទេសមួយក្នុងចំណោមប្រទេសម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដូច្នេះប្រទេសចិនមិនត្រូវអបអរសាទរនឹងការស្លាប់នៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដោយស្នាដៃរដ្ឋាភិបាលរបស់គណៈបកប្រជាជនកម្ពុជានោះទេប្រសិនបើប្រទេសចិនប្រជាមានិតទទួលស្គាល់ការបោះឆ្នោតคล้ายៗត្រូវប្រឈមនឹងការកោតទោសយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋខ្មែរមិនខានឡើយចំណែកឯលោកថៃមករាដែលជាសកម្មជនគណៈបកសង្គ្រោះជាតិមួយរូបដែរបានថ្លែងរំលឹកអំពីភាពអវិជ្ជមាននៃការលូកដៃចូលក្នុងកិច្ចការនយោបាយនិងការសម្រេចចិត្តរបស់ពលរដ្ឋខ្មែរតាមរយៈការគាំទ្ររបបលោកហ៊ុនសែនទាំងមិនគិតអំពីផលប៉ះពាល់នៃភាពរងទុក្ខវេទនារបស់ប្រជាជាតិនេះដោយសារតែចិនចំនួនប៉ុន្មានទសវត្សរ៍ចុងក្រោយនេះទំនាក់ទំនងរវាងខ្មែរនិងចិនគឺជាទំនាក់ទំនងដ៏ជូរចត់បំផុតទំនាក់ទំនងដ៏ជូរចត់បំផុតគឺនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមដែលចិនបានគាំទ្ររបបខ្មែរក្រហមដែលធ្វើឲ្យប្រជាជនខ្មែរស្លាប់ជិត2លាននាក់បាត់បង់ជីវិតដោយអនាចធម៌បាទមានស្លាប់ដោយការសម្លាប់ចោលមានស្លាប់ដោយការបង្អត់អាហារបាទត្រួតត្រងប្រពន្ធកូនច្រើនសពបែបសពយ៉ាងឥឡូវនេះថ្មីនេះទំនាក់ទំនងរវាងប្រទេសចិននិងប្រទេសខ្មែរចាប់ផ្ដើមមានបញ្ហាជួបចត់ជាថ្មីទៀតជាពិសេសនៅថ្ងៃទី29កក្កដាកន្លងទៅថ្មីនេះហើយមួយថ្ងៃក្រោយមកមិនទាន់នឹងអីផងគឺចិនបានចូលរួមគ្រប់គ្រងការបោះឆ្នោតខ្លាំងៗនៅប្រទេសខ្មែរគឺប្រៀបបានដូចជាប្រទេសចិនចូលរួមសម្លាប់ប្រជារាស្ត្រខ្មែរជាង3លាននាក់ទៀតគឺសម្លាប់សម្លេងរបស់ប្រជារាស្ត្រខ្មែរបំផ្លាញប្រទេសខ្មែរជាថ្មីម្ដងទៀតអ្នកចូលរួមបាតកម្មបានរំលឹកអំពីអតីតកាលដ៏ជូរចត់និងខ្មៅងងឹតនៃរបបវាលពិឃាតកាលពីជាង40ឆ្នាំមុនដែលកាលនោះក៏ចិនជួយខ្មែរដែរគឺជួយពួកខ្មែរក្រហមក្រោមការដឹកនាំរបស់ពួកខ្មែរក្រហមកាលពីថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979យ៉ាងហោចណាស់ពលរដ្ឋខ្មែរជាង1លាន7សែននាក់បានស្លាប់បាត់បង់ជីវិតដោយសារតែការបង្អត់អាហារធ្វើការហួសកម្លាំងនិងការយកទៅសម្លាប់ចោលនាយកកម្មវិធីសិក្សាអំពីប្រទេសចិននិងអាស៊ីប៉ាស៊ីហ្វិកនៃសាកលវិទ្យាល័យ Cornell University របស់សហរដ្ឋអាមេរិកលោក Andrew Mercer បានប្រាប់កាសែត The New York Times ថាជំនួយបរទេសដែលរបបខ្មែរក្រហមទទួលបានយ៉ាងហោចណាស់ 90% គឺបានពីប្រទេសចិនជំនួយទាំងនោះរួមមានទាំងគ្រឿងសព្វាវុធផងដូចជារថក្រោះយន្តហោះនិងកាំភ្លើងធំមិនតែប៉ុណ្ណោះចិនក៏បានបញ្ជូនជំនាញការយោធាចិនជាច្រើនទៅបណ្ដុះបណ្ដាលកម្មាភិបាលខ្មែរក្រហមផងដែរលោក Andrew Mercer បញ្ជាក់ថាបើគុំតែបានចិនជួយកុំអីរបបវាលពិឃាតខ្មែរក្រហមមិនអាចបន្តកាន់អំណាចយូរលើសពី1សប្តាហ៍បានផងដោយសារតែឥទ្ធិពលអវិជ្ជមានរបស់ចិននេះលោកថៃមករាបានស្នើឲ្យប្រទេសចិនភ្ញាក់ខ្លួនឈប់គាំទ្ររបបលោកហ៊ុនសែននិងឈប់ចូលរួមសម្លាប់រាស្ត្រខ្មែរតទៅទៀតព្រោះខ្មែរឈឺចាប់ល្មមគ្រប់គ្រាន់ហើយដោយសារតែឥទ្ធិពលចិននេះជនជាតិអឺរ៉ុបតាមសម្ដេចខ្មែរសូមអំពាវនាវឲ្យរដ្ឋាភិបាលចិនងាកមកគ្រប់គ្រងអ្នកកាន់លទ្ធិប្រជាធិបតេយ្យហើយចិនត្រូវតែគោរពលើហត្ថលេខារបស់ខ្លួនដែលបានចុះកាលពីថ្ងៃ23ដុល្លារ1991ដើម្បីកុំឲ្យចិនមានភាពអាម៉ាស់នៅក្នុងតំបន់និងនៅក្នុងពិភពលោកដោយសារតែរឿងគ្រប់គ្រងនៅលោកហ៊ុនសែនដែលជាជនក្បត់ជាតិដែលជាជនបំផ្លាញជាតិសាសន៍ខ្លួនឯង
ក្នុងរយៈពេលជាង1ឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែនបានធ្វើទុកបុកម្នេញសម្លេងប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយគ្រប់រូបភាពរបបនេះបានបំបិទសិទ្ធិសេរីភាពនៅក្នុងការជួបប្រជុំនិងតវ៉ាផ្សេងៗលោកហ៊ុនសែនថែមទាំងគំរាមវាយអ្នកតវ៉ាដល់ក្រៅប្រទេសទៀតផងកាលពីមុនដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសអូស្ត្រាលីកាលពីខែមីនាឆ្នាំ2018បើទោះជាយ៉ាងនេះក្តីពលរដ្ឋខ្មែរនៅប្រទេសសេរីក្រោកតវ៉ាកាន់តែខ្លាំងលើដើមបាតកោមួយរូបទៀតដែលចូលរួមតវ៉ាក្នុងថ្ងៃម្សិលមិញនេះដែរគឺលោកសួននរិទ្ធបានអះអាងអំពីភាពជោគជ័យរបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសតាមរយៈការនាំគ្នាក្រោកតវ៉ាធ្វើបាតកម្មគ្រប់ទិសទីបែបនេះការចូលរួមធ្វើបាតកម្មរបស់យើងជាបន្តពិតជាបានទទួលផ្លែផ្កាទី1យើងឃើញហើយសហគមន៍អឺរ៉ុបសហភាពអឺរ៉ុបជិត30ប្រទេស27ប្រទេសប្រទេសមហាអំណាចសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីនូវែលសេឡង់ហើយចុងក្រោយបំផុតបើទោះបីជាប្រទេសជប៉ុនដែលធ្លាប់តែប្រកាសជារឿយៗថាខ្លួននឹងបន្តសហការជាមួយគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏ចុងក្រោយបំផុតរួមដោយការទាមទាររបស់យើងនៅមុខស្ថានទូតជប៉ុននៅទីក្រុងប៉ារីសហើយបំផុតជប៉ុនបានសម្រេចមិនបញ្ជូនអ្នកសង្កេតការណ៍ទៅចូលរួមការបោះឆ្នោតជប៉ុនក៏គេមិនគ្រប់គ្រងលទ្ធផលការបោះឆ្នោតនោះដែរហើយយើងឃើញថ្មីទៀតប្រជុំសភាដែលទុកនឹងជាប់ឆ្នោតខ្លាំងៗហ្នឹងគឺស្ថានទូតបរទេសទាំងអស់ជាពិសេសទូតលើខាងលិចទូតសេរីទូតអឺរ៉ុបគឺថាគេគ្មានរអើងនឹងទៅចូលរួមអបអរសាទរក្បត់ជាតិសេដ្ឋកិច្ចដែលបំផ្លាញរាជទីជាន់រាជហើយបោះឆ្នោតខ្លាំងៗហ្នឹងគឺជោគជ័យរបស់យើងដែលយើងខំប្រឹងប្រែងពួកគាត់បដិញ្ញាថានឹងបន្តធ្វើបាតកម្មតវ៉ាវត្តមានលោកហ៊ុនសែនពេលដែលលោកមកធ្វើទស្សនកិច្ចនៅអឺរ៉ុបនៅពេលខាងមុខនេះបាទយើងដឹងច្បាស់ណាស់ថាហ៊ុនសែនទោះបីតែគាត់ងាប់ក៏ទៅក្រៅមជ្ឈូទៅដែរអញ្ចឹងយើងត្រូវតែរុញនៅថ្ងៃនេះអញ្ចឹងរុញនៅពីមួយខែមុនរុញនៅថ្ងៃនេះហើយខ្ញុំសង្ឃឹមថាខែក្រោយប្រហែលជាយើងទៅរុញនៅប្រ៊ុយសែលសង្ឃឹមថាបងប្អូនទៅចូលរួមនៅប្រ៊ុយសែលព្រោះខ្ញុំรู้ដំណឹងថាហ៊ុនសែនមកប្រជុំនៅប្រ៊ុយសែលអាស៊ីសេរីមិនទាន់អាចសុំប្រតិកម្មពីខាងរបបលោកហ៊ុនសែនបាននៅឡើយទេនៅពេលនេះក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចគឺលោកសុកអេសានធ្លាប់អះអាងថាការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសគឺជាសិទ្ធិសេរីភាពរបស់ពួកគាត់មិនប៉ះពាល់អ្វីទៅដល់ដំណើរប្រព្រឹត្តទៅនៃការដឹកនាំរបស់របបក្រុងភ្នំពេញនោះទេអាស៊ីសេរីក៏មិនទាន់អាចសុំការបំភ្លឺពីស្ថានទូតចិនជំវិញការទាមទារនេះបាននៅឡើយដែរជាចុងក្រោយក្រុមបាតកោក៏បានដង្ហែក្បួនបាតកម្មនេះទៅកាន់ការិយាល័យឧត្តមស្នងការនៃអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅទីក្រុងហ្សឺណែវអ្នកខ្លំមើលសង្គមនិងអង្គការខ្លំមើលសិទ្ធិមនុស្សអន្តរជាតិបានរិះគន់មន្ត្រីគណៈបកនយោបាយដែលចាញ់ឆ្នោតនៅអាណត្តិទី6នេះមួយចំនួនថាបានរួមគ្នាលេងល្បែងបំភាន់ផ្នែកអន្តរជាតិនិងប្រជាពលរដ្ឋខ្មែរពីសភានិងរដ្ឋាភិបាលឯកបកឲ្យคล้ายទៅជារដ្ឋាភិបាលចម្រុះពួកគេរិះគន់ទៀតថាការចូលរួមក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ដែលបង្កើតឡើងជាលើកដំបូងនៅអាណត្តិទី6នេះដោយលោកហ៊ុនសែនគឺជាការចូលរួមប្រព្រឹត្តអំពើពុករលួយនិងបំផ្លាញថវិកាជាតិធ្ងន់ធ្ងរក៏ប៉ុន្តែគណៈបកនយោបាយដែលចាញ់ឆ្នោតហើយរត់ចូលជាមួយនឹងលោកហ៊ុនសែនក្រោមរូបភាពឬក៏ច្រកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នោះបានបដិសេធដោយអះអាងថាពួកគាត់មិនលួចឧត្តមគតិជាតិឡើយដោយពួកគាត់នឹងធ្វើអ្វីៗដើម្បីជាតិនិងប្រជាពលរដ្ឋជាធំពីរដ្ឋធានី Washington លោកសេកបណ្ឌិតមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះការបង្កើតរដ្ឋាភិបាលថ្មីនៃរបបលហ៊ុនសែនដោយមានបញ្ចូលឈាមថ្មីគឺឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដែលមិនធ្លាប់មាននៅក្នុងល្ខោននយោបាយរបស់គណៈបកប្រជាជនកម្ពុជាកន្លងមកនោះបានធ្វើឲ្យមានការរិះគន់ជុំទិសទាំងស្ថាប័នជាតិនិងអន្តរជាតិក្នុងនោះក៏មានទស្សនៈផ្ទុយគ្នាដែររវាងអ្នកថានិងអ្នកធ្វើឬអ្នកដែលបានចូលរួមលេងផ្ទាល់នៅក្នុងល្បែងនយោបាយរបស់លោកហ៊ុនសែននាដំណាក់កាលចុងក្រោយនេះអ្នកចូលរួមលេងល្បែងទាំងនោះបើគិតជាប្រយោជន៍ផ្ទាល់ខ្លួននិងក្រុមគ្រួសារគឺមិនអត់អំពើនោះទេដោយប្រធានបកបានទទួលបុណ្យស័ក្តិឬឋានៈស្មើនឹងទេសរដ្ឋមន្ត្រីរីឯអនុប្រធានបកបានទទួលឋានៈរដ្ឋមន្ត្រីមានប្រាក់ខែខ្ពស់និងសម្ភារៈព្រមទាំងអាចមានប្រាក់ឧបត្ថម្ភមួយចំនួនទៀតនៅពេលចុះបេសកកម្មម្ដងគណៈបកខ្លះបានទទួលលាភសក្ការៈនេះទាំងប្តីទាំងប្រពន្ធតែម្ដងស្ថិតនៅក្នុងបរិបទនេះនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adam បានចាត់ទុកការបង្កើតមុខតំណែងនិងតួនាទីខ្ពស់ស្មើទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីគឺជាការរួមគ្នាប្រព្រឹត្តអំពើពុករលួយនិងបំផ្លាញថវិកាជាតិឥតប្រយោជន៍
ស្របពេលដែលប្រជាពលរដ្ឋខ្មែរកំពុងរស់នៅក្នុងស្ថានភាពក្រីក្រស្ទើរពេញផ្ទៃប្រទេស This is just basically corruption. រឿងនេះគឺច្បាស់ណាស់វាគឺជាទម្រង់នៃអំពើពុករលួយមួយនៅពេលដែលនរណាម្នាក់បង្កើតជាគណៈបកនយោបាយតូចតាចគ្មានការចាប់អារម្មណ៍និងគ្មានអ្នកគាំទ្រគឺគ្រាន់តែបង្កើតឲ្យមានតែនាមឡប់ឡាយដើរតាមខ្សែញាក់កំដរឆាកនយោបាយរបស់លោកហ៊ុនសែនដើម្បីបន្លំភ្នែកអ្នកផងទាំងពួងថាកម្ពុជានឹងមានការបោះឆ្នោតតាមរបបប្រជាធិបតេយ្យសេរីពហុបកអ្នកដែលធ្វើបែបនេះមិនទទួលបានកិត្តិយសនឹងការគោរពនោះទេក៏ប៉ុន្តែទទួលបានជាសំណែនជាការសោកប៉ាន់តាមរយៈរូបភាពនៃការផ្ដាល់តំណែងនៅក្នុងជួររដ្ឋាភិបាលដូចនេះ លោកប្រេតអាដាមចាត់ទុកការផ្ដាល់ទូនាទីនេះគឺជាសំណែនហើយសំណែននេះគឺផ្ដាល់ជូនដល់អ្នកបង្កើតគណៈបកទាំងនោះជាថ្នូរនឹងការជួយកំដរឆាកល្ខោននយោបាយរបស់លោកហ៊ុនសែនដែលហាក់ចង់បង្ហាញឲ្យគេជឿថាស្រុកខ្មែរមានប្រជាធិបតេយ្យ This is particularly disgusting in a very poor country where so many ទង្វើបែបនេះគឺជាទង្វើថោកគួរឲ្យអាម៉ាស់និងស្អប់ខ្ពើមបំផុតព្រោះស្រុកខ្មែរគឺជាស្រុកក្រីក្រពលរដ្ឋខ្មែរច្រើនលើសលប់ជាពិសេសពលរដ្ឋជនបទកំពុងតែរស់នៅក្នុងជីវភាពខ្វះខាតយ៉ាងខ្លាំងស្ទើរតែរងអង្គច្រកឆ្នាំងមិនបានផងរកព្រឹកខ្វះល្ងាចរបបលោកហ៊ុនសែនមិនប្រឹងរកវិធីជួយប្រជាពលរដ្ឋក្រីក្រទាំងនោះតែបែរជាបង្ហិនបង្ហោចថវិកាជាតិដើម្បីចិញ្ចឹមប្រធាននិងអនុប្រធានគណៈបកនយោបាយទាំងអស់នោះដែលគ្រាន់តែជាអ្នកជួយចិញ្ចឹមមហិច្ឆតាក្រាញអំណាចរបស់លោកហ៊ុនសែនទៅវិញ លោកប្រេតអាដាមបន្ថែមទៀតថាលោកហ៊ុនសែនប្រឹងទិញទឹកចិត្តថ្នាក់ដឹកនាំគណៈបកនយោបាយដែលមិនឈ្នះឆ្នោតទាំងអស់នោះដើម្បីទប់កុំឲ្យមានអ្នកតវ៉ានិងកុំឲ្យមានការរិះគន់ចំពោះរបបនេះតែប៉ុណ្ណោះដូច្នេះអ្នកដែលបានទទួលតំណែងអស់ទាំងនោះគឺចូលរួមនៅក្នុងអំពើសោកប៉ាន់និងអំពើពុករលួយដ៏គួរឲ្យខ្មាស់អៀនចំណែកអ្នកវិភាគនិងអង្គការសង្គមស៊ីវិលវិញយល់ឃើញថាក្រុមគណៈបកនយោបាយចំនួន14ដែលបានចូលរួមនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់ហើយទើបទទួលបានឋានៈខ្ពង់ខ្ពស់នោះក៏មើលឃើញដែរថាក្រុមនេះទំនងជាមិនអាចជួយសង្គមជាតិបានច្រើននោះទេព្រោះពួកគេគ្មានឥទ្ធិពលនិងមានបទពិសោធន៍ក្មេងខ្ចីក្នុងការផ្ដល់យោបល់ដល់របបក្រុងភ្នំពេញដែលដឹកនាំសភានិងរដ្ឋាភិបាលឯកបកសពថ្ងៃនេះអ្នកវិភាគនិងអង្គការសង្គមស៊ីវិលរិះគន់ថាក្រុមអ្នកនយោបាយដែលចូលរួមនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់គឺជាក្រុមលមោបអំណាចជាបន្ទុកខ្ជះខ្ជាយថវិកាជាតិហើយពួកគេគ្មានឆន្ទៈក្នុងការជួយជាតិពិតប្រាកដនោះទេសមាជិកអ្នកវិភាគវ័យក្មេងលោកបងដែតបានមានមតិថាឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់នេះបង្កើតឡើងដើម្បីគ្រាន់តែជារូបភាពល្អមើលតែប៉ុណ្ណោះដោយសារតែលោកហ៊ុនសែនត្រូវការភាពស្របច្បាប់និងមិនចង់ឲ្យគេមើលឃើញពីសភាឯកបករបស់លោកបន្តថាចំពោះគណៈបកដែលចូលរួមក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់នេះក៏ប្រឈមនឹងការរិះគន់ពីសាធារណជនថាជាក្រុមស្រែកឃ្លានអំណាចហើយនឹងបាត់បង់ប្រជាប្រិយភាពធ្ងន់ធ្ងរចាប់ពីពេលនេះតទៅអនាគតព្រោះថាឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់នេះគឺគ្រាន់តែជាយុទ្ធសាស្ត្ររបស់គណៈជនកម្ពុជាដើម្បីតបស្នងដល់គណៈបកដែលគាត់នឹងចូលរួមទៅលៀងឈាមឲ្យគណៈបកប្រជាជនកម្ពុជាដែលបានផាត់គណៈបកសង្គ្រោះជាតិចេញនោះដើម្បីឲ្យគណៈបកប្រជាជនកម្ពុជានោះមាននិស្សានុគោលភាពទៅលើការបោះឆ្នោតហ្នឹងហើយនេះហើយយុទ្ធសាស្ត្រហ្នឹងគណៈបកតូចៗទាំងអស់សួរថាមានឥទ្ធិពលអីទេអត់មានទេគណៈបកប្រជាជនកម្ពុជាគឺធ្វើគ្រាន់តែតបស្នងទេចំណុចទី2គឺធ្វើដើម្បីល្អមើលហើយនឹងប្រជាប្រិយភាពនយោបាយពីព្រោះថាគណៈបកប្រជាជនកម្ពុជាគឺចង់និយាយថាគាត់កំពុងតែមានការចង់បង្រួបបង្រួមជាតិអញ្ចឹងបានន័យថាឧត្តមក្រុមប្រឹក្សាជាតិនេះកន្លែងនេះគឺបានន័យថាជាការបង្កើតដើម្បីខ្ជិះខ្ជាយថវិការដ្ឋប្រតិកម្មតបនឹងការរិះគន់បែបនេះអនុប្រធានគណៈបកខ្មែរតែមួយលោកគុជលីដែលមានងារស្មើនឹងរដ្ឋមន្ត្រីបានមានប្រសាសន៍ថាគណៈបកលោកមិនមើលឃើញបនស័កលុយកាក់ជាធំនោះទេប៉ុន្តែលោកមើលឃើញច្រកឬក៏មធ្យោបាយមួយចំនួនដែលអាចចូលរួមជួយប្រជាពលរដ្ឋនិងប្រទេសជាតិនៅក្នុងចំណែកណាមួយជាជាងបានត្រឹមតែរិះគន់នៅខាងក្រៅក្របខ័ណ្ឌច្បាប់ពីព្រោះការចូលរួមរបស់យើងនេះលុះតាកុំនិយាយពីរឿងការបំផ្លាញថវិកាជាតិហើយកុំបំផ្លាញពីរឿងស្អីទៀតដែលយើងអសមត្ថភាពអ្វីដែលយើងចាំបាច់សំខាន់ថាតើបុគ្គលខ្ញុំគិតលីនឹងការមើលទៅទៀតមកដែលយើងចោះទៅធ្វើកិច្ចការនេះក្នុងគោលដៅរបស់គណៈបកយើងជួយអីបានប្រយោជន៍ដល់សម្រាប់ប្រជាពលរដ្ឋអានឹងដែលវាជាកត្តាសំខាន់លោកអះអាងបន្តថាគណៈបកលោកមានយុទ្ធសាស្ត្រជាច្រើនដែលត្រូវធ្វើការជាមួយរបបលោកហ៊ុនសែននិងការជួយដោះស្រាយបញ្ហាជូនដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដូចជាបញ្ហាវិវាទដីធ្លីនិងបញ្ហាព្រំដែនជាដើមហើយបើរាល់សំណើរបស់គណៈបកឬមតិរួមរបស់ក្រុមឧត្តមក្រុមប្រឹក្សាស្នើទៅហើយត្រូវបានទាត់ចោលទាំងស្រុងនោះគណៈបកលោកនឹងដើរចេញមកវិញដោយមិនស្ដាយអ្វីទាំងអស់តែចឹងយើងមិនឃើញថាបំផ្លាញផលប្រយោជន៍ជាតិហើយយើងមានណាដើរចេញអានឹងបានខ្ញុំប្រកាន់គោលជំហររបស់គណៈបកតែដូចគឺខ្ញុំ
ក៏និយាយខ្ញុំដើរចេញហើយពីព្រោះអ្នកផ្សេងទៀតអ្នកផ្នែកហើយពីព្រោះយើងបានទៅឃើញថាព្រំដែនប្រទេសជិតខាងរបស់យើងត្រូវបានគេរំលោភបំពានហើយបែរជាយើងបិទភ្នែកមើលយើងគ្រប់គ្រងរដ្ឋាភិបាលអានឹងយើងប្រកាសថាប្រជាពលរដ្ឋហើយយើងអត់គ្រប់គ្រងទេទៅចំណុចហ្នឹងអញ្ចឹងទីមួយយើងត្រូវសួរសមាជិកឧត្តមក្រុមប្រឹក្សាសិនតើគោលចំហឧត្តមក្រុមប្រឹក្សាហ្នឹងទៅដេកដួលដោយលោកមានប្រសាសន៍ហ្នឹងទៅទីស៊ីប្រាក់ខែទៅអង្គុយលេងអង្គុយមួកអីនៅក្នុងហ្នឹងបានប្រយោជន៍ទៅដូចពួកទៅអង្គុយវិធាអញ្ចឹងពីវិធាគ្នាដែរអញ្ចឹងបើសិនជាក្នុងករណីរបៀបនេះគឺចំពោះគ្រូខ្ញុំផ្ទាល់គឺខ្ញុំមិនអាចនៅក្នុងឧត្តមក្រុមប្រឹក្សានឹងបានទេទោះបីយ៉ាងណាក៏ដោយគឺយើងត្រូវតស៊ូមតិរហូតដល់ចុងក្រោយថាយើងត្រូវធ្វើយ៉ាងម៉េចទៀតដែរលោកឲ្យដឹងទៀតថារហូតមកទល់នឹងពេលនេះលោកមិនទាន់ដឹងថាក្រុមលោកនឹងទទួលបានប្រាក់ខែប៉ុន្មាននិងមានប្រាក់បេសកកម្មប៉ុន្មាននៅឡើយទេដោយលោកប្រាប់ថារឿងនេះអាស្រ័យទៅលើលោកឈឹមផលវរុនដែលជាមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាកំពុងចាត់ចែងលើរឿងនេះនៅឡើយចំណែកអនុប្រធានគណៈបកឆន្ទៈខ្មែរលោកហ៊ីងយឿនបានមើលឃើញផ្ទុយពីនេះនិងមានទស្សនៈផ្ទុយពីប្រធានគណៈបករបស់លោកគឺលោកគង់មូនីកាដូច្នេះហើយបានជាលោកមិនបានចូលរួមនៅក្នុងក្រុមឧត្តមក្រុមប្រឹក្សានោះឡើយលោកហ៊ីងយឿនមិនសង្ឃឹមថាលោកហ៊ុនសែននិងមន្ត្រីរបស់គាត់នឹងព្រមទទួលយកយោបល់របស់គណៈបកផ្សេងពាក់ព័ន្ធនឹងការកែតម្រង់ចំណុចសំខាន់ៗសម្រាប់ជាតិដូចជាបញ្ហាតុលាការឯករាជ្យបញ្ហាព្រំដែនបញ្ហាពុករលួយគ្រោះសារនិយមជាដើមដែលកំពុងកើតមានពេញបន្ទុកនៅក្នុងសង្គមបច្ចុប្បន្ននោះឡើយគេយកគាត់ទៅរូបភាពមើលយកល្មមមកសំខាន់គេមិនយកដូចបញ្ហាសុខភាពយើងទី1តុលាការឯករាជ្យនេះគណៈបកមានគោលនយោបាយថាផ្លាស់ប្ដូរជីវិតមានកែប្រែច្បាប់មួយចំនួនហ្នឹងហើយធ្វើឲ្យតុលាការមានឯករាជ្យភាពតាមបទដ្ឋានអន្តរជាតិគឺអង្គការសហប្រជាជាតិតែឥឡូវយើងទៅឲ្យយោបល់ពីរឿងតុលាការមិនគេកំពុងតែចាប់មនុស្សដាក់គុកហើយឥឡូវគេលែងហ្នឹងក៏ថាដើម្បីឲ្យវាធូរស្រាលពីសម្ពាធអន្តរជាតិនេះការពិតគឺអត់មានដោះស្រាយអីទេលោកហ៊ុនសែនក៏ធ្លាប់បានប្រកាសបដិសេធមិនទទួលយកយោបល់អ្នកដទៃឡើយនៅក្នុងការកែតម្រង់ដឹកនាំរដ្ឋាភិបាលរបស់លោកកន្លងមកនោះដែរដោយលោកបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាមានគោលនយោបាយរបស់ខ្លួនពិតប្រាកដច្បាស់លាស់នៅក្នុងការដឹកនាំប្រទេសជាតិដោយមិនត្រូវការយោបល់ពីក្រុមណាមួយនោះឡើយលោកក៏បានឌឺដងឲ្យទៀតថាបើអ្នកណាមួយនោះមានគោលនយោបាយល្អបើគណៈបកនយោបាយឲ្យមកប្រកួតប្រជែងជាមួយរូបលោកបើឈ្នះចាំអនុវត្តគោលនយោបាយរបស់ខ្លួននោះចុះសម្រាប់លោកគឺមិនត្រូវការឡើយមន្ត្រីជាន់ខ្ពស់នៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិថាកម្ពុជាឥឡូវនេះកំពុងក្លាយជារដ្ឋឯកបកនិងផ្ដាច់ការជាផ្លូវការហើយក្រោយពីលោកហ៊ុនសែនបើកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីលើកដំបូងនៃរបបនេះកាលពីពេលថ្មីៗនេះលោកព្រះអាដាមបានប្រាប់អាស៊ីសេរីថាអ្វីដែលកំពុងកើតមានឡើងនៅកម្ពុជាសពថ្ងៃនេះគឺលោកហ៊ុនសែនកំពុងដឹកនាំប្រទេសកម្ពុជាទៅរកគ្រោះថ្នាក់ផ្នែកសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយមិនត្រឹមតែដឹកនាំដោយរបបឯកបកប៉ុណ្ណោះទេហើយរបបនេះក៏ជារបបផ្ដាច់ការគ្រួសារនិយមដោយមិនអាចប្រកែកបានឡើយប្រការនេះលោកប្រមានថាកម្ពុជានឹងជៀសមិនផុតពីការងើបបះបោរប្រឆាំងរបបនេះនៅថ្ងៃណាមួយជាមិនខានប្រសិនបើលោកហ៊ុនសែនមិនស្វះស្វែងរកដំណោះស្រាយផ្សះផ្សាជាតិដើម្បីឲ្យការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនោះទេខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកកម្ពុជាគ្រោងទុកជាច្រើនឆ្នាំមកហើយថានឹងកសាងទំនប់វារីអគ្គិសនីថ្មីមួយនៅលើតួនៃទន្លេមេគង្គនៅសម្បូរខេត្តក្រចេះបើសិនជាគម្រោងទំនប់វារីអគ្គិសនីសម្បូរបានចេញជារូបរាងមែនតើវាអាចនឹងមានផលប៉ះពាល់យ៉ាងណាខ្លះទៅលើបរិស្ថាននិងសង្គមរស់នៅរបស់ពលរដ្ឋក្នុងតំបន់នោះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកអ្នកស្ដាប់ជាទីមេត្រីសង្គមស៊ីវិលដែលតាមដានដំណើររឿងនៃការឃុំខ្លួនពលរដ្ឋដែលមានបញ្ហាដីធ្លី4នាក់នៅឯខេត្តប្រស័យហនុឲ្យដឹងថាចៅក្រមស៊ើបសួរសាលាដំបងខេត្តប្រស័យហនុបានជូនដំណឹងថាសំណុំរឿងនេះចៅក្រមបានបិទការស៊ើបសួរហើយដែលករណីនេះនឹងឈានទៅដល់ការបាត់សវនាការជំរះក្តីនៅពេលខាងមុខមន្ត្រីសង្គមស៊ីវិលដែលឃ្លាំមើលលើសំណុំរឿងចំនួនដីធ្លីរវាងពលរដ្ឋជាមួយនឹងអ្នកមានងារជាអង្គញានិងឈ្មោះរកស៊ីដីធ្លីល្បីឈ្មោះនោះបានបង្ហាញក្តីសង្ឃឹមថាប្រជាពលរដ្ឋរងគ្រោះនៅក្នុងចំនួននេះនឹងទទួលបានយុត្តិធម៌ពីតុលាការពីរដ្ឋធានី Washington លោកវ៉ែនសុមេតមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ
អ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តព្រះសីហនុលោកស្រីជីបសុធារីពន្យល់ថាតាមនីតិវិធីនៅពេលចៅក្រមបិទការស៊ើបសួរចៅក្រមនឹងចេញដីកាទៅប្រធានតុលាការព្រះរាជអាជ្ញាជនជាប់ឃុំនិងអ្នកជាប់ពាក់ព័ន្ធថាសំណុំរឿងនេះចៅក្រមបានស៊ើបសួរគ្រប់គ្រាន់ហើយដែលករណីនេះនឹងឈានដល់ការបើកសវនាការជំរះក្តីមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថានេះជាការវិវត្តថ្មីមួយទៀតនៃករណីឃុំខ្លួនពលរដ្ឋសហគមន៍អូខ្សាច់ទាំង4រូបចៅក្រមទីទួលដែលកាន់សំណុំរឿងហ្នឹងគាត់បានជូនដំណឹងទៅដល់ជនជាប់ចោទទាំង4នាក់ហ្នឹងពីការបិទសំណុំរឿងគាត់បិទការស៊ើបសួរគេស៊ើបសួរគ្រប់គ្រាន់ហើយគេមានព័ត៌មានដែលគេស៊ើបសួរហ្នឹងគ្រប់គ្រាន់ហើយធានតុលាការគាត់អាចចាត់ពេលវេលាឬចាត់ចៅក្រមដើម្បីបើកពេលវេលាជំរះទៅលើសំណុំរឿងហ្នឹងជំនុំជម្រះអង្គសេចក្តីណាលោកស្រីជីបសុធារីដែលតាមដានដំណើររឿងនេះឲ្យដឹងទៀតថាមុនចៅក្រមបិទការស៊ើបសួរលើសំណុំរឿងនេះគឺមានគណៈកម្មការមួយបានចុះទៅស្រាវជ្រាវព័ត៌មាននៅលើទីតាំងនៃដីមានចំនួននេះដែរប៉ុន្តែលោកស្រីមិនបានដឹងលម្អិតអំពីលទ្ធផលនៃការចុះស្រាវជ្រាវនេះទេសង្គមស៊ីវិលរូបនេះបង្ហាញក្តីសង្ឃឹមច្រើនថាពលរដ្ឋនឹងទទួលបានយុត្តិធម៌ពីតុលាការតាមពិតពួកខ្ញុំក៏សប្បាយចិត្តដែរព្រោះយើងចង់ឲ្យការពួកអីគេមានឯកសារគ្រប់គ្រាន់អស់ហើយព្រោះកាលមុនខាងមេធាវីរបស់ជនជាប់ចោទទាំង4នាក់ហ្នឹងគាត់បានស្នើសុំឲ្យតុលាការចាត់តាំងគណៈកម្មការដើម្បីចុះទៅពិនិត្យមើលទីតាំងដីដែលកើតហេតុហ្នឹងថាតើទីតាំងកន្លែងដែលតុលាការធ្វើការចោទប្រកាន់ថាជនជាប់ចោទនេះបានប្រព្រឹត្តបទល្មើសណាហ្នឹងហើយទៅលើទីតាំងដីរបស់ភាគីអ្នកមានបានហ្នឹងតើទីតាំងដីដែលជនជាប់ចោទគាត់បានទៅកាន់ការប្រើប្រាស់ហ្នឹងវាជាទីតាំងស្ថិតនៅក្នុងបានរបស់ជនជាប់ចោទអត់គិតមកដល់ពេលនេះប្រជាសហគមន៍អូខ្សាច់កំពុងជាប់ឃុំនៅពន្ធនាគារអស់រយៈពេលជាង4ខែមកហើយដោយសារការរងគំនាបពីក្រុមឈ្មួញមានលុយនិងអ្នកមានអំណាចប្តឹងពួកគាត់ទៅតុលាការកូនប្រុសរបស់សកម្មជនដីធ្លីម្នាក់ដែលម្ដាយគាត់កំពុងជាប់ឃុំនៅក្នុងពន្ធនាគារគឺលោកហ៊ីរ៉ាបានអំពាវនាវដល់របបថ្មីរបស់លោកហ៊ុនសែនឲ្យជួយអន្តរាគមន៍និងផ្ដល់យុត្តិធម៌ដល់ម្ដាយរបស់លោកនិងអ្នកជាប់ឃុំ3នាក់ផ្សេងទៀតនៅក្នុងសំណុំរឿងនេះលោកព្រួយបារម្ភថាបើតុលាការនៅបន្តឃុំខ្លួនឬចោទប្រកាន់លើម្ដាយរបស់លោកទៀតគឺអាចប៉ះពាល់ដល់អាយុជីវិតម្ដាយរបស់លោកព្រោះពេលនេះម្ដាយរបស់លោកកំពុងមានជំងឺបេះដូងធ្ងន់ធ្ងររហូតដល់មានថ្ងៃខ្លះត្រូវបញ្ជូនចេញមកព្យាបាលនៅក្រៅពន្ធនាគារថែមទៀតផងបាទខ្ញុំចេះព្រួយបារម្ភខ្លាំងដែរព្រោះគាត់មានជំងឺអញ្ចឹងហើយទឹកគាត់លើកឈាមផងហើយគាត់ទៅបេះដូងផងហើយផងហ្នឹងបងហើយអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីមេធាវីការពារក្តីឲ្យពលរដ្ឋសហគមន៍អូខ្សាច់លោកកែប៊ុនធឿនបានទេនៅថ្ងៃទី8កញ្ញាកាលពីដើមខែឧសភាមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុលោកហេងប៊ុនទីបានបញ្ជាឲ្យកម្លាំងចុះចាប់ពលរដ្ឋទាំងនោះខណៈពួកគេកំពុងត្រួសត្រាយសម្អាតស្មៅនិងកាប់ព្រៃនៅលើដីមានចំនួននោះក្រោយមកតុលាការខេត្តព្រះសីហនុបានចោទប្រកាន់ពលរដ្ឋពីបទប្រើហិង្សាលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតតាមដើមបណ្ដឹងឈ្មោះតាមតាត់មានងារជាអង្គញានិងឈ្មោះលុញវណ្ណៈដែលគេស្គាល់ថាជាឈ្មោះរកស៊ីដីធ្លីនៅខេត្តព្រះសីហនុខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington តំណាងអាយកាអមតុលាការខេត្តកំពង់ចាមក៏ហៅមន្ត្រីជាន់ខ្ពស់របស់សមាគមអាត់6ម្នាក់ឲ្យចូលទៅបំភ្លឺនៅសាលាដំបងខេត្តនៅថ្ងៃទី25ខែកញ្ញាខាងមុខជុំវិញរឿងបាត់ល្មើសព្រៃឈើមន្ត្រីសិទ្ធិមនុស្សរូបនោះថ្លែងថានេះគឺជាការវិវត្តវិជ្ជមានដែលតុលាការក៏ហៅលោកឲ្យទៅបំភ្លឺលើបណ្ដឹងបរិហាដែលលោកបានដាក់រួមគ្នាជាមួយនឹងប្រជាសហគមន៍ប្តឹងជនល្មើសដែលបានកាប់រានដីព្រៃអស់រាប់ពាន់ហិកតានៅឯខេត្តត្បូងឃ្មុំកាលពីពេលកន្លងទៅព្រះអាជ្ញារងអមតុលាការសាលាដំបងខេត្តកំពង់ចាមលោកសនមនីក៏ហៅមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកគឺលោកប៉ែនប៊ុនណាឲ្យចូលឆ្លើយបំភ្លឺលើបណ្ដឹងបរិហាពាក់ព័ន្ធទៅនឹងសំណុំរឿងកាប់រានព្រៃឈើឈូសឆាយដីព្រៃនិងហុំព័ទ្ធកាន់កាប់ព្រៃឈើសំណុំរឿងដែលតំណាងអាយកាក៏ហៅលោកប៉ែនប៊ុនណាទៅឆ្លើយបំភ្លឺនេះគឺជាសំណុំរឿងព្រហ្មទណ្ឌដែលប្រជាពលរដ្ឋនិងមន្ត្រីសិទ្ធិមនុស្សរូបនេះបានប្តឹងបរិហាករណីរានកាប់ដីព្រៃនៅឯខេត្តត្បូងឃ្មុំជាង 5000 ហិកតាកាលពីខែឧសភាឆ្នាំ2015កន្លងទៅមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់សមាគមអាត់ហុកលោកប៉ែនប៊ុនណាថ្លែងថាលោកនឹងទៅចូលរួមបំភ្លឺនៅក្នុងសវនាការនេះ
លោកបន្តថាចំណាត់ការជាបន្តបន្ទាប់របស់តុលាការខេត្តកំពង់ចាមទៅលើបណ្ដឹងបរិហាររបស់លោកនិងពួកប្រជាសហគមន៍គឺជាពន្លឺយុត្តិធម៌សម្រាប់ប្រជាសហគមន៍ដែលរងគ្រោះដោយការកាប់បំផ្លាញព្រៃឈើយកមកធ្វើជាកម្មសិទ្ធិឯកជនដែលប្រព្រឹត្តដោយក្រុមអង្គការនិងបុគ្គលមានអំណាចមួយចំនួននេះវាជារឿងមួយជាការផ្ដល់យុត្តិធម៌ដំបូងសម្រាប់សហគមន៍ព្រៃឈើដែលលោកបានបាត់បង់ព្រៃឈើជាង 5,700 តាហ្នឹងហើយត្រូវបានសាលាដំបងខេត្តកំពង់ចាមយកមកជូនព្រះម្ដងហើយក៏បានមកកំតែដោយសារយើងតាំងតោះឥឡូវហ្នឹងយើងនឹងបានទទួលនូវយុត្តិធម៌ពីក្រុមប្រឹក្សាជំនុំព្រះដោយសាធារណៈដោយមានគ្រប់ជាគីរបស់ចូលរួមហើយខ្ញុំនឹងទៅរំភ្លឺនឹងទៅធ្វើការទៀមទានៅក្នុងសវនាការហ្នឹងលោកប៉ែនបណ្ណាគឺជាមន្ត្រីសិទ្ធិមនុស្សមួយរូបដែលបានជ្រើសរើសយកការដែលដាក់បណ្ដឹងបរិហារទៅតុលាការដោយតែលោកជឿជាក់ថានេះគឺជាយន្តការមានប្រសិទ្ធភាពដែលជួយជំរុញឲ្យមានយុត្តិធម៌នៅក្នុងសង្គមលោកបានចាប់ផ្ដើមដាក់បណ្ដឹងបរិហារនេះតាំងតែពីឆ្នាំ2015មកម្លេះគឺមកដល់ពេលនេះគឺបណ្ដឹងដែលលោកបានដាក់រួចរាល់ហ្នឹងមានចំនួនដល់ទៅ11បណ្ដឹងដែលក្នុងនោះ5បណ្ដឹងដាក់ទៅតុលាការខេត្តរតនគិរី2បណ្ដឹងដាក់ទៅតុលាការខេត្តមណ្ឌលគិរី1បណ្ដឹងដាក់ទៅតុលាការខេត្តកំពង់ចាម1បណ្ដឹងទៅតុលាការខេត្តក្រចេះនិង1បណ្ដឹងទៀតទៅតុលាការខេត្តកំពតបណ្ដឹងបរិហារទាំងនេះគឺសុទ្ធសឹងតែជាករណីបាត់ល្មើសធនធានធម្មជាតិការកាប់បំផ្លាញព្រៃឈើនិងការកាប់ទន្ទ្រានដីព្រៃដែលជាបាត់ល្មើសអូក្រិដ្ឋលោកប៉ែនបណ្ណាអះអាងថាក្រៅពីបណ្ដឹងជនល្មើសដែលជាអ្នកដែលបានកាប់រានដីព្រៃរួចហើយនោះគឺលោកគ្រងនឹងដាក់បណ្ដឹងបរិហារដាច់ដោយឡែកផ្សេងមួយទៀតដើម្បីបណ្ដឹងមន្ត្រីពាក់ព័ន្ធនិងអាជ្ញាធរជំនាញដែលបណ្តែតបណ្ដោយឲ្យមានបាត់ល្មើសអូក្រិដ្ឋកាប់រានដីព្រៃនៅក្នុងតំបន់គ្រប់គ្រងរបស់ខ្លួនហើយមិនមានចំណាត់ការលើបាត់ល្មើសទាំងនោះករណីមួយនេះយើងឃើញថាវាជាដំណើរចាប់ផ្ដើមហើយបើយើងនិយាយទៅវាជាយុត្តិធម៌មួយសម្រាប់ឲ្យសហគមន៍ផ្សេងទៀតយកគំរូតាមកុំអស់សង្ឃឹមពីព្រោះទោះបីជាមានការខົບខិតគ្នាជាប្រព័ន្ធរហូតដល់ចេញបានកម្មសិទ្ធិហើយក៏ប្រព័ន្ធតុលាការយុត្តិធម៌យើងនៅតែរកឃើញភាពមិនប្រក្រតីនឹងដែរហើយបន្តពីសាវនាការទៅក៏នៅនឹងមានបណ្ដឹងផ្សេងទៀតនឹងដាក់តាមក្រោយទៀតពីព្រោះវាជាការទទួលខុសត្រូវរបស់មន្ត្រីជំនាញទាំងអស់ក្នុងការធ្វើឲ្យបាត់បង់ព្រៃឈើទាំងអស់ហ្នឹងបណ្ដឹងបរិហារគឺជាបណ្ដឹងប្រាប់ឲ្យដឹងនៅអំពើល្មើសឬក៏បាត់ល្មើសអ្វីមួយនៅក្នុងបំណងឲ្យអាជ្ញាធរដែលមានសមត្ថកិច្ចចាត់ការតាមសមត្ថកិច្ចរបស់ខ្លួនដែលច្បាប់បានកំណត់បុគ្គលគ្រប់រូបរួមទាំងអង្គការមិនមែនរដ្ឋាភិបាលអង្គការរដ្ឋឬក៏រដ្ឋបរទេសនានាសុទ្ធសឹងតែអាចធ្វើបណ្ដឹងបរិហារនេះបានទាំងអស់ហើយក្រមព្រហ្មទណ្ឌមាត្រា529ចែងថារាល់បុគ្គលណាដែលបានដឹងអំពីបទអូក្រិដ្ឋដែលអាចនឹងបង្ការឬក៏បន្ថយអានុភាពរបស់បទល្មើសបានហើយមិនប្តឹងបរិហារដល់អាជ្ញាធរតុលាការឬអាជ្ញាធរមានសមត្ថកិច្ចផ្សេងទៀតនឹងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី1សែនទៅ2លានរៀលលោកប៉ែនបណ្ណាថ្លែងថាការដាក់បណ្ដឹងបរិហារនេះមានភាពងាយស្រួលហើយក្រមព្រហ្មទណ្ឌបានផ្ដល់សិទ្ធិយ៉ាងទូលំទូលាយដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបនៅក្នុងការដាក់ពាក្យបណ្ដឹងបរិហារនេះបានលោកជំរុញឲ្យអង្គការសង្គមស៊ីវិលសកម្មជននិងពលរដ្ឋខ្មែរទូទៅរួមគ្នាដាក់បណ្ដឹងបរិហារឲ្យបានច្រើនដើម្បីជំរុញឲ្យដំណើរការកែតម្រង់ប្រព័ន្ធយុត្តិធម៌មានប្រសិទ្ធភាពនិងជំរុញឲ្យស្ថាប័នតុលាការអនុវត្តការងាររបស់ខ្លួនឲ្យបានត្រឹមត្រូវបាទលោកអ្នកស្ដាប់ជាទីមេត្រីប្រជានេសាទនៅឯស្រុកឯកភ្នំខេត្តបាត់ដំបងឯណោះអះអាងថាអ្នកមានទ្រព្យធននៅក្នុងស្រុកនេះបានយកគ្រឿងចាក់ទៅទន្ទ្រានដីព្រៃលិចទឹកអស់ជាច្រើនហិកតាយកដីធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនហើយពុំមានអាជ្ញាធរណាទប់ស្កាត់នៅឡើយទេពលរដ្ឋរូបនេះលើកឡើងថាអាជ្ញាធរមូលដ្ឋានបានដឹងរឿងនេះដែរក៏ប៉ុន្តែធ្វើជាមិនដឹងមិនឮដោយមិនចាត់វិធានការទៅលើជនប្រព្រឹត្តនោះទេលោកសេកបណ្ឌិតមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះប្រជាពលរដ្ឋនៅក្នុងស្រុកឯកភ្នំខេត្តបាត់ដំបងព្រួយបារម្ភថាព្រៃលិចទឹកនៅក្នុងស្រុកនេះនឹងហិនហោចនៅក្នុងពេលឆាប់ៗនេះប្រសិនបើអាជ្ញាធរនៅតែបណ្តែតបណ្ដោយមិនទប់ស្កាត់ទាន់ពេលវេលាទេនោះតំណាងប្រជានេសាទនៅខេត្តបាត់ដំបងលោកហ៊ុតហ៊ានឲ្យដឹងនៅថ្ងៃទី8កញ្ញាថាអ្នកមានទ្រព្យធនបានយកត្រាក់ទ័រមួយគ្រឿងទៅឈូសឆាយដីព្រៃលិចទឹកនៅខាងត្បូងបឹងអង្ក្រងក្នុងឃុំពីមឯកស្រុកឯកភ្នំដើម្បីវាទីយកដីធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនលោកហ៊ុតហ៊ានអះអាងទៀតថាជនខិលខូចបានធ្វើសកម្មភាពជាច្រើនថ្ងៃមកហើយដោយមិនទាន់ឈប់ឈរនៅឡើយទេដោយសកម្មភាពនោះបានធ្វើឲ្យហិនហោចដីព្រៃប្រមាណ5ហិកតាបន្ថែមពីលើដីចាស់ដែលពួកគេបានទន្ទ្រានរួចអស់ជាច្រើនហិកតារួចមកហើយនោះតាមព័ត៌មានដែលសហគមន៍ផ្ដល់ឲ្យខ្ញុំមកនេះពងទន្ទ្រាន
ព្រែននឹងឈ្មោះអាជីវករដែលធ្វើវិជាហាមទៅទិញដីពីប្រជាពលរដ្ឋខ្លះមកនៅជិតហ្នឹងដល់អញ្ចឹងគេគិតថាក្បាលរបស់គេវាមិនត្រឹមវាមិនស្មើអីចឹងទៅគេចេះតែចង់ឲ្យវាស្មើក្បាលវាត្រឹមតែស្មើក្បាលបើតាមខ្ញុំយល់អត់ចេះស្មើទេអាការលោភលន់របស់មនុស្សនេះគឺអត់ចេះស្មើទេតោះល្អហ្នឹងបានស្មើព្រោះអាជីវករហ្នឹងវាធ្វើបានដោយសារអីដោយសារវាមានត្រាក់តូវាមានអីស្រេចនៅហ្នឹងមានអាត្រាប់ចំពីព្រៀនហ្នឹងប្រជាពលរដ្ឋដដែលរូបនេះបន្ថែមទៀតថាថ្មីនេះអ្នកភូមិបានទៅប្តឹងអាជ្ញាធរឃុំឲ្យជួយទប់ស្កាត់ដែរក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះអាជ្ញាធរពាក់ព័ន្ធបានធ្វើប្រងើយកន្តើយដោយមិនចាត់វិធានការទៅលើជនប្រព្រឹត្តបទល្មើសនោះឡើយឆ្លើយតបនឹងការចោទប្រកាន់បែបនេះមេឃុំពីមឯកលោកអ៊ុងសារ៉នមានប្រសាសន៍ថាអាជ្ញាធរឃុំមិនមានការជាប់ពាក់ព័ន្ធលើរឿងនេះទេលោកបន្ថែមទៀតថាកាលពីរដូវប្រាំងកន្លងទៅនេះអាជ្ញាធរបានចុះទៅចាប់គ្រឿងចាក់ជនល្មើសដល់ទីកន្លែងម្ដងរួចមកហើយដោយឃាត់បានគ្រឿងចាក់មួយគ្រឿងខ្ញុំអត់ដឹងទេរហងៃហ្នឹងអត់មានណាមករីកាយទេខ្ញុំអត់ដឹងដែរខ្ញុំអត់ដែរបានទៅដល់ទេអានោះមិនមែននៅពេលឆ្ដោទេបងនៅអាបុកក្បាលចោលឯនោះនៅព្រៃអានាមហ្នឹងប៉ុន្តែឥឡូវតំបន់នោះវាលិចទឹកបាត់ហើយណាធ្វើការតំបន់នៃលិចទឹកហ្នឹងពីការពីមុនការពីនៅរាំងវាមានគេចាប់ម្ដងហើយតាទៅហ្នឹងណាទៅរៀនដល់ឥឡូវនេះអត់ទាន់មានបាយកាយផងអត់ដែរបានដូចផងបើខ្ញុំនឹកឃើញថាតំបន់នោះហ្នឹងបើទៅវាយខែងទៅវាយមិនដីលិចទឹកទៅជាគង់ទៅជាកែហើយតំណាងប្រជានេសាទខេត្តបាត់ដំបងលោកហ៊ុតហ៊ានបានឲ្យដឹងទៀតថាកន្លងមកអាជ្ញាធរបានចុះទៅទប់ស្កាត់មែនប៉ុន្តែធ្វើឡើងយកតែមុខឲ្យតែល្អមើលប៉ុណ្ណោះដោយសារតែមានប្រជាពលរដ្ឋប្តឹងច្រើនប៉ុន្តែអាជ្ញាធរមិនបានចាត់វិធានការទៅតាមផ្លូវច្បាប់ទៅលើជនល្មើសនោះទេហើយក្រោយមកក៏ដោះលែងឲ្យរួចខ្លួនទៅវិញតំណាងសហគមន៍នេសាទរូបនេះឲ្យដឹងថាក្នុងមួយរយៈពេលចុងក្រោយនេះព្រៃលិចទឹកនៅឃុំពីមឯកនិងឃុំព្រែកនរិនស្រុកឯកភ្នំត្រូវជន់ខិលខូចទន្ទ្រានយកដីអស់ជាង100ហិកតារួចទៅហើយក្នុងចំណោមដីព្រៃលិចទឹកដែលនៅសេសសល់ប្រមាណជាង1000ហិកតានោះលោកហ៊ុតហ៊ានព្រួយបារម្ភទៀតថានៅពេលអស់ព្រៃទាំងនោះទៅគឺនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់ទីជម្រកធនធានមច្ឆជាតិគ្មានទីកន្លែងពងកូនហើយធ្វើឲ្យបាត់បង់ទីជម្រកជីវៈចម្រុះរស់នៅក្នុងទឹកដែលជាកត្តាធ្វើឲ្យធនធានធម្មជាតិទាំងនេះនៅតំបន់បឹងទន្លេសាបមានការថយចុះកាន់តែឆាប់រហ័សខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីក្រសួងអប់រំយុវជននិងកីឡានឹងប្រកាសលទ្ធផលប្រឡងសញ្ញាបត្របាក់ឌុបឆ្នាំ2018នៅថ្ងៃអាទិត្យទី9នេះសម្រាប់មណ្ឌលប្រឡងនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលចំណែកឯនៅមណ្ឌលនៅតាមបណ្ដាខេត្តផ្សេងទៀតនឹងប្រកាសលទ្ធផលនៅថ្ងៃទី10ខែកញ្ញាសេចក្តីជូនដំណឹងរបស់ក្រសួងអប់រំដែលចេញកាលពីថ្ងៃទី6ខែកញ្ញាឲ្យដឹងថាការប្រកាសលទ្ធផលមុនកាលបរិច្ឆេទដែលកំណត់យកថ្ងៃទី11និងថ្ងៃទី12ខែកញ្ញានោះត្រូវប្តូរមកថ្ងៃទី9និងទី10វិញគឺដោយសារតែដំណើរការកែការស្រង់ការបូកពិន្ទុនិងការផ្ទៀងផ្ទាត់តាមប្រព័ន្ធកុំព្យូទ័រប្រព្រឹត្តទៅដោយរលូនក្រៅពីការប្រកាសតាមមណ្ឌលនីមួយៗនៅថ្ងៃទី9និងទី10ខែកញ្ញាក្រសួងក៏នឹងចេញផ្សាយលទ្ធផលសញ្ញាបត្រទុតិយភូមិតាមទំព័រ Facebook របស់ខ្លួនដែរការប្រឡងបាក់ឌុបឆ្នាំ2018នេះមានបេក្ខជនចូលរួមប្រឡងចំនួន 115,268 នាក់ស្រីមាន 58,158 នាក់នៅក្នុងនោះបេក្ខជនដែលអវត្តមាននៅក្នុងពេលប្រឡងមានចំនួន 1,899 នាក់មានស្រី 744 នាក់នៅក្នុងពេលប្រឡងបេក្ខជនដែលមានបញ្ហាសុខភាពមានចំនួន64នាក់នៅក្នុងនោះ5នាក់អាចវិលទៅប្រឡងវិញបានចំណែកឯបេក្ខជនដែលមានកំហុសឆ្គងមាន7ករណីក្នុងនោះ5នាក់យកទូរស័ព្ទដៃចូលនិង2នាក់ទៀតយកឯកសារចូលក្នុងបន្ទប់ប្រឡងបាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមួងណារ៉េតពីរដ្ឋធានី Washington ជាបន្តទៅនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្តីអំពីសង្គមស៊ីវិលនិងពលរដ្ឋបារម្ភពីផលប៉ះពាល់ពីគម្រោងទំនប់វារីអគ្គិសនីសម្បូរក្នុងខេត្តក្រចេះហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅ
សេចក្តីរាយការណ៍ពិស្ដាបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្ពុជាគ្រោងទុកជាច្រើនឆ្នាំមកហើយថានឹងកសាងទំនប់វារីអគ្គិសនីថ្មីមួយនៅលើទួលនៃទន្លេមេគង្គនៅសម្បូរខេត្តក្រចេះបើទោះបីជាមិនទាន់កំណត់ពេលវេលាជាក់លាក់ពីដំណើរការទំនប់វារីអគ្គិសនីក៏ដោយក៏មានការអះអាងថាគម្រោងនេះបានដំណើរការតាមជំហានជាបន្តបន្ទាប់អស់ជាច្រើនឆ្នាំមកហើយដោយចាប់ផ្ដើមពីការជួលវិទ្យាស្ថានបរទេសឲ្យស្រាវជ្រាវជំហានដំបូងពីផលប៉ះពាល់និងជំរើសនានាពីទំនប់នេះមន្ត្រីរដ្ឋាភិបាលថាការសិក្សាគម្រោងនេះអាចប្រើពេល3ឆ្នាំទៀតមុននឹងឈានដល់ការសម្រេចថានឹងសាងសង់ចំណែកឯអង្គការមិនមែនរដ្ឋាភិបាលបារម្ភពីផលប៉ះពាល់ថាអាចមានទំហំធំធេងជាងទំនប់វារីអគ្គិសនីដទៃទៀតនៅកម្ពុជាតើគម្រោងទំនប់វារីអគ្គិសនីសម្បូរអាចនឹងមានផលប៉ះពាល់យ៉ាងណាខ្លះទៅលើបរិស្ថាននិងសង្គមរស់នៅរបស់ពលរដ្ឋនៅតំបន់នោះបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះគម្រោងទំនប់វារីអគ្គិសនីសម្បូរត្រូវបានអ្នកស្រាវជ្រាវចាត់ទុកថាជាទំនប់ធំជាងគេបំផុតនៅលើទួលទន្លេមេគង្គប្រសិនបើទំនប់នេះត្រូវបានកសាងឡើងតាមផែនការដែលបានគ្រោងទុកមែននោះចំណែកផលប៉ះពាល់ក៏មានទំហំធំធេងទៅតាមនោះដែរនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបមានប្រសាសន៍ថាលោកបារម្ភពីផលប៉ះពាល់ដែលអាចនឹងធ្ងន់ធ្ងរម្យ៉ាងដោយសារទំនប់វារីអគ្គិសនីនេះមានទំហំធំហើយម្យ៉ាងទៀតគឺទំនប់នេះស្ថិតនៅមិនឆ្ងាយពីទីប្រជុំជនជាពិសេសគឺទំនប់នេះនៅគៀកនឹងខេត្តសំខាន់ៗរួមនឹងរាជធានីភ្នំពេញផងហើយប្រសិនបើមានបញ្ហាគ្រោះថ្នាក់សួរថាតើទីក្រុងភ្នំពេញដែលជាបេះដូងសេដ្ឋកិច្ចប្រទេសកម្ពុជាហើយនឹងមនុស្សដ៏ណែនតាន់តាប់តាំងពីខេត្តកំពង់ចាមខេត្តកណ្ដាលអីទាំងអស់ហ្នឹងរាប់លានអ្នកហ្នឹងតើនឹងមានគ្រោះថ្នាក់ប៉ុណ្ណាបើប្រៀបធៀបទៅនឹងឡាវដែលនៅក្នុងខេត្តអត្តពឺជាដែនតំបន់ជាភ្នំផងក៏ខាតប៉ុណ្ណឹងលោកបន្តថាការបាក់ទំនប់វារីអគ្គិសនីសេពៀនសេណាំណយនៅក្នុងខេត្តអត្តពឺប្រទេសឡាវបានសម្លាប់មនុស្ស36នាក់និងជិត100នាក់បាត់ខ្លួនគឺជាឧទាហរណ៍ជាបទពិសោធន៍និងជាគំរូដែលរដ្ឋាភិបាលកម្ពុជាត្រូវយកចិត្តទុកដាក់ទំនប់វារីអគ្គិសនីនៅក្នុងប្រទេសឡាវបានបាក់នៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងកាលពីខែកក្កដាកន្លងទៅទំនប់នេះផ្ដល់ថាមពលអគ្គិសនីទំហំ410មេហ្គាវ៉ាត់ពលគឺមានកម្លាំងតូចជាងគម្រោងទំនប់វារីអគ្គិសនីសម្បូរដល់ទៅជាង6ដងលើសពីនេះទំនប់នេះនៅមិនទាន់បញ្ចប់ការសាងសង់នៅឡើយទេនឹងបានដាក់ឲ្យដំណើរការបណ្ដោះអាសន្នចំនួន2ទួលប៊ីនកាលពីកំឡុងខែកក្កដាដដែលនោះការសាងសង់ទំនប់នេះជាផ្នែកមួយនៃគម្រោងវារីអគ្គិសនីដ៏ធំមួយរបស់ក្រុមហ៊ុនថាបពលសេណាមណយដែលមានភាគហ៊ុនជាមួយនឹងក្រុមហ៊ុននៃប្រទេសកូរ៉េខាងត្បូងឈ្មោះថា SK Engineering Construction and Korea Western Power អ្នកជំនាញសង្ស័យចំពោះមហន្តរាយនៃទំនប់នេះថាអាចបណ្ដាលមកពីបញ្ហានៅក្នុងការសាងសង់និងកង្វះការតាមដានត្រឹមត្រូវរួមនឹងការសិក្សាពីហេតុផលប៉ះពាល់នៃបរិស្ថាននិងសង្គមដែលមិនគ្រប់គ្រាន់ចំពោះទំនប់វារីអគ្គិសនីសម្បូរនៅក្នុងខេត្តក្រចេះត្រូវអ្នកស្រាវជ្រាវបញ្ជាក់ថាគឺជាគម្រោងធំជាងគេនៅក្នុងចំណោមទំនប់ទាំងឡាយដែលគ្រោងនឹងសាងសង់និងបានសាងសង់រួចនៅលើទួលទន្លេមេគង្គរាប់ទាំងក្នុងប្រទេសឡាវនិងក្នុងប្រទេសវៀតណាមវិទ្យាស្ថានកេរដំណែលធម្មជាតិដែលមានទីតាំងនៅក្នុងក្រុង San Francisco រដ្ឋ California សហរដ្ឋអាមេរិកត្រូវក្រសួងរាយនិងធម្មពលកម្ពុជាជួលឲ្យស្រាវជ្រាវពីបរិស្ថាននិងជំរើសនៅសម្បូរចាប់ផ្ដើមកាលពីឆ្នាំ2014វិទ្យាស្ថាននេះបានចេញរបាយការណ៍ស្រាវជ្រាវកាលពីខែធ្នូឆ្នាំ2017កន្លងទៅបញ្ជាក់ថាទំនប់វារីអគ្គិសនីសម្បូរមានទំហំ2600មេហ្គាវ៉ាត់តាមគម្រោងនឹងតម្រូវឲ្យសាងសង់ទំនប់បេតុងកម្ពស់33ម៉ែត្រនិង18គីឡូម៉ែត្រកាត់ទទឹងផ្ទៃទន្លេមេគង្គត្រង់តំបន់មួយនៅស្រុកសម្បូរខេត្តក្រចេះនិងមានផ្ទៃបាតអាងប្រវែងដល់ទៅ80គីឡូម៉ែត្រអ្នកនាំពាក្យអគ្គនាយកដ្ឋានធម្មពលនៃក្រសួងរ៉ែនិងធម្មពលលោក Victor Zona ធ្លាប់បានបញ្ជាក់ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី6ខែកក្កដាថារដ្ឋាភិបាលនឹងនៅតែបន្តសិក្សាពីលទ្ធភាពសាងសង់ទំនប់វារីអគ្គិសនីបន្ថែមទៀតចំណែករដ្ឋលេខាធិការនៃក្រសួងរ៉ែនិងធម្មពលលោកអ៊ិតប្រាងបានប្រាប់កាសែតអង់គ្លេស The Guardian ថាការសម្រេចថាតើសាងសង់ឬមិនសាងសង់ទំនប់វារីអគ្គិសនីសម្បូរនេះនឹងត្រូវធ្វើឡើងនៅក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នេះអាស៊ីសេរីព្យាយាមតាក់ទងទៅអ្នកនាំពាក្យអគ្គនាយកដ្ឋានធម្មពលនៃក្រសួងរ៉ែនិងធម្មពលលោក Victor Zona ជាច្រើនលើកច្រើនសារដើម្បីសាកសួរព័ត៌មានបន្ថែមប៉ុន្តែគ្មានអ្នកលើកទូរស័ព្ទទេតាក់ទងនឹងការសិក្សាពីគម្រោងទំនប់វារីអគ្គិសនី
នាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបលើកឡើងថាគ្រប់សំណើសុំសាងសង់ទំនប់វារីអគ្គិសនីសុទ្ធតែបានលើកឡើងពីផលចំណេញដែលនឹងទទួលបានពីការសាងសង់ទំនប់ប៉ុន្តែលោកថាទំហំនៃផលប៉ះពាល់វិញក៏មិនតូចតាចដែរដែលពេលខ្លះអាចលើសលប់ជាងផលចំណេញករណីនេះលោកអំពីវនីរដ្ឋាភិបាលគិតគូរឲ្យបានល្អិតល្អន់ចំពោះគម្រោងវារីអគ្គិសនីថ្មីៗទាំងឡាយដោយសម្លឹងមើលពីផលប៉ះពាល់ដែលកើតពីគម្រោងដែលមានស្រាប់រួមទាំងមហន្តរាយដោយសារតែទំនប់វារីអគ្គិសនីសេពីនសេណាមណយវិរិយអគ្គិសនីនឹងពិតជាផ្ដល់ផលប្រយោជន៍មហាសាលមែនដល់សេដ្ឋកិច្ចជាតិដល់ប្រាក់ចំណូលជាតិឬមួយក៏វាអាចជាករណីដូចជាសេពីនសេណាមណយម្ដងហើយនឹងកាលពីឆ្នាំ96គឺនៅអាយ៉ាលីដាននៅប្រទេសវៀតណាមហ្នឹងក៏ចម្ងាយ80គីឡូពីព្រំដែនដូចគ្នានឹងឯងហើយក៏ធ្លាប់បាក់ហើយបង្កឲ្យលិចលង់ទ្រព្យសម្បត្តិអីប្រហាក់ប្រហែលដូចគ្នាបាទនេះគ្រាន់តែវារីអគ្គិសនីល្មមຂະຫນາດ400មេហ្គាវ៉ាត់ទន្លេមេគង្គស្ថិតនៅក្នុងចំណោមទន្លេធំៗនៅក្នុងពិភពលោកដោយហូរកាត់ប្រទេសចិនឡាវថៃកម្ពុជានិងវៀតណាមនៅភាគខាងលើគឺភាគដែលស្ថិតនៅក្នុងប្រទេសចិនដែលហៅជាភាសាចិនថាឡានឆាងនោះមានទំនប់វារីអគ្គិសនីចំនួន7កំពុងដំណើរការទាញយកថាមពលអគ្គិសនីរបាយការណ៍ស្រាវជ្រាវនានាឲ្យដឹងថាប្រទេសចិនបានសាងសង់ទំនប់ទាំងនោះដោយពុំបានប្រឹក្សាយោបល់និងបណ្ដាប្រទេសនៅខ្សែទឹកខាងក្រោមឡើយលើសពីនេះទិន្នន័យទាំងឡាយក៏ត្រូវបិទជិតចំពោះដងទន្លេមេគង្គភាគខាងក្រោមវិញប្រទេសឡាវកម្ពុជាវៀតណាមនិងថៃបានដាក់គម្រោងថានឹងសាងសង់ទំនប់សរុបចំនួន11ក្នុងនោះឡាវមានគម្រោងសាងសង់ទំនប់ចំនួន9ដើម្បីបំពេញសេចក្តីសុបិនរបស់ប្រទេសនេះដែលចង់ក្លាយជាប្រទេសមានថាមពលប្រចាំតំបន់អាស៊ីហើយគោលដៅចម្បងគឺជំរុញការអភិវឌ្ឍសេដ្ឋកិច្ចបើទោះបីជាមិនស្ថិតនៅក្នុងទឹកដីនៃប្រទេសចិនក៏ទំនប់វារីអគ្គិសនីនៅលើទួលទន្លេមេគង្គត្រូវបានសាងសង់ឡើងដោយមានភាគហ៊ុននៃក្រុមហ៊ុនរដ្ឋរបស់ប្រទេសចិនដដែលនៅក្នុងរបាយការណ៍របស់វិទ្យាស្ថានកេរដំណែលធម្មជាតិឲ្យដឹងថាគម្រោងទំនប់វារីអគ្គិសនីសម្បូរបានស្នើឡើងតាំងពីដំបូងដោយក្រុមហ៊ុនចិនឈ្មោះ China Southern Power ដោយឡែករដ្ឋលេខាធិការនៃក្រសួងរ៉ែនិងធម្មពលលោកអ៊ិតប្រាងបានប្រាប់កាសែតអង់គ្លេស The Guardian ថារដ្ឋាភិបាលក្រុងភ្នំពេញបានសម្រេចប្រគល់សិទ្ធិវិនិយោគគម្រោងទំនប់វារីអគ្គិសនីសម្បូរនេះទៅឲ្យក្រុមហ៊ុនចិនឈ្មោះថា Hydro Lanchang International Energy ដែលបច្ចុប្បន្នមានភាគហ៊ុន 51% ក្នុងគម្រោងទំនប់វារីអគ្គិសនីសេសានក្រោម2ដល់ជំរងចម្រាស់នៅក្នុងខេត្តស្ទឹងត្រែងនៅមុនពេលមានការបែកធ្លាយព័ត៌មានពីគម្រោងសាងសង់ទំនប់វារីអគ្គិសនីសម្បូរដែលស្រាវជ្រាវដោយវិទ្យាស្ថានកេរដំណែលធម្មជាតិកាលពីចុងឆ្នាំ2016អ្នកសហគមន៍និងអ្នកការពារបរិស្ថានបាននាំគ្នាដាក់លិខិតទៅរដ្ឋសភានិងក្រសួងពាក់ព័ន្ធឲ្យផ្អាកគម្រោងសាងសង់ទំនប់មួយនេះលោកស្រីហេងគិនរស់នៅលើកោះងាវក្នុងស្រុកសម្បូរនិយាយថាលោកស្រីបានឮតគ្នាថាភូមិអ្នកស្រីគឺនៅគៀកនឹងតំបន់ដែលគេគ្រោងធ្វើទំនប់វារីអគ្គិសនីសម្បូរលោកស្រីថាអ្នកភូមិប្រមាណ170គ្រួសារនៅលើកោះងាវរស់នៅពឹងផ្អែកលើទឹកទន្លេមេគង្គដើម្បីធ្វើស្រែចម្ការនិងនេសាទលោកស្រីបារម្ភថាគម្រោងសាងសង់ទំនប់វារីអគ្គិសនីនេះនឹងបណ្ដេញអ្នកភូមិដោយបង្ខំឲ្យផ្លាស់ទីលំនៅដែលនេះជាមូលហេតុធ្វើឲ្យលោកស្រីមិនចង់បានទំនប់វារីអគ្គិសនីនេះទេអូប៉ះពាល់ច្រើនណាស់ដូចជាថាធនធានធម្មជាតិដូចជាត្រីព្រោះពូខ្ញុំរាល់ថ្ងៃរស់ដោយសារត្រីណានៅនឹងទឹករស់ដោយសារត្រីនៅលើដីរស់ដោយសារស្រូវដោយសារភោគផលដំណាំទាំងអស់ចាកាលណាបើសិនជាថាគេបាត់គេធ្វើទំនប់វារីអគ្គិសនីមែនទេមិនអញ្ចឹងមិនពូខ្ញុំនឹងការលិចលង់នឹងបាត់បង់ហ្នឹងវាមិនទៅអស់ហើយទេអ្នកសហគមន៍ដែលរស់នៅពឹងផ្អែកលើរបរនេសាទនិយាយថាពួកគេនឹងពុំមានជំរើសអ្វីក្រៅតែពីធ្វើចំណាក់ស្រុកដើម្បីរកការងារធ្វើទេប្រសិនបើទំនប់នេះត្រូវបានសាងសង់បើទោះបីជាមានការតវ៉ាពីផលប៉ះពាល់ដែលអាចកើតឡើងពីទំនប់នេះក្តីក៏រហូតមកដល់ពេលនេះនៅមិនទាន់មានការពិភាក្សាយោបល់ជាមួយពលរដ្ឋដែលរស់នៅតំបន់នេះនៅឡើយដែលបញ្ហានេះតែងតែកើតជាញឹកញាប់ស្ទើររាល់គម្រោងសាងសង់ទំនប់វារីអគ្គិសនីមិនខុសពីក្តីបារម្ភរបស់ពលរដ្ឋទេរបាយការណ៍របស់វិទ្យាស្ថានកេរដំណែលធម្មជាតិបញ្ជាក់ថាមានពូជត្រីចំនួន329ស្មើនឹង 42% នៃពូជត្រីក្នុងទន្លេមេគង្គត្រូវបានគេរកឃើញថាមាននៅសម្បូរក្នុងនោះទៀតមាន40ប្រភេទជាពូជត្រីកម្រលើសពីនេះតំបន់នេះមានអន្លង់ជំរកនិងជាទីពងកូនរបស់ផ្សោតដែលជាប្រភេទត្រីដែលស្ទើរនឹងដាច់ពូជទៅហើយនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបមានប្រសាសន៍ថាប្រសិនបើទំនប់សម្បូរត្រូវបានសាងសង់នៅត្រង់តំបន់ដែលបានស្នើឡើងមែននោះនឹងបង្កវិនាសកម្មយ៉ាងធំធេងដល់ធនធានធម្មជាតិក្នុងអាងទន្លេមេគង្គដែលនឹងគំរាមកំហែងដល់សន្តិសុខស្បៀងនៅក្នុងតំបន់ព្រោះទំនប់នោះ
និងរាំងខ្ទប់ការផ្លាស់ទីរបស់ត្រីនៅក្នុងប្រព័ន្ធទន្លេមេគង្គទាំងមូលលោកថាផលប៉ះពាល់ពិតប្រាកដគឺកើតទៅលើពលរដ្ឋក្រីក្រត្រីដែលសំខាន់គឺយើងមានអន្លង់ត្រីតែពីកញ្ចេះរហូតមកបែកខាងលើទេដែលមានអន្លង់ត្រីដែលផ្ដល់ពូជកូនត្រីទៅក្នុងទន្លេសាបឬក៏ទន្លេរទេទៀតអញ្ចឹងបើសិនជាយើងបិទនៅសម្បូរទៅវាបណ្ដាលឲ្យត្រីប្រភេទត្រីសដែលផ្លាស់ទីមកពងនៅបែកខាងលើអន្លង់ចាប់ពីកញ្ចេះស្ទឹងត្រែងហើយនឹងរតនគិរីមណ្ឌលគិរីទន្លេទាំង3ដែលជាទន្លេមានអន្លង់ជ្រៅអន្លង់ផ្សោតអន្លង់ទៀបអន្លង់ផ្ទើអន្លង់ប៊ុងថ្មទាំងអស់ហ្នឹងគឺត្រីអស់នោះខានបានមកពងហើយគ្រូលោកបន្តទៀតថាបន្ថែមពីលើនេះទំនប់សម្បូរនិងរាំងខ្ទប់លំហូរដីល្បាប់ដែលនឹងប៉ះពាល់ដល់ការងារកសិកម្មរបស់ពលរដ្ឋនៅភាគខាងក្រោមនៃទន្លេមានទាំងតំបន់ដីសណ្ដនៅក្នុងប្រទេសវៀតណាមផងព្រោះកាលណាយើងបិទទំនប់សម្បូរបានសេចក្តីតាទឹកដែលនៅផ្នែកដីសណ្ដនៃទន្លេមេគង្គនៃប្រទេសវៀតណាមនឹងអត់ទឹកប្រើហើយនៅទីនោះឯងគឺប្រជាពលរដ្ឋធ្វើកសិកម្មយ៉ាងច្រើនហើយផលចំណូលពីកសិកម្មហ្នឹងគឺរាប់ពាន់លានប្រសិនបើមានទំនប់សម្បូរបណ្ដាលឲ្យទឹកនៅខាងក្រោមអត់ព្រោះរឿងវិរិយអគ្គិសនីនេះគឺជារឿងដែលយើងដឹងហើយថាជារឿងអាក្រក់នៅពេលដែលទឹកដែលយើងខ្វះគេបាត់ទឹកប្រើថែមធ្វើឲ្យយើងកាន់តែខ្វះហើយនៅពេលដែលទឹកនឹងច្រើនជន់គេបើកទឹកបន្ថែមទៅពលិចបាទនេះបច្ច័យអាក្រក់ដែលបណ្ដាលមកពីវិរិយអគ្គិសនីផ្ទុយពីនេះចំពោះលោកហ៊ុនសែនដែលចង់អភិវឌ្ឍវិរិយអគ្គិសនីតែរិះគន់ក្រុមអ្នកបរិស្ថានថាជាក្រុមអ្នករារាំងការអភិវឌ្ឍនៅកម្ពុជាលោកបានថ្លែងបែបនេះជាថ្មីទៀតនៅក្នុងពេលបិទទ្វារទឹកនៅតំបន់វិរិយអគ្គិសនីសេសានក្រោម2កាលពីខែកញ្ញាឆ្នាំ2017ក៏ប៉ុន្តែលើពិភពលោកនេះតើមានការអភិវឌ្ឍណាមួយដែលវាមិនប៉ះពាល់ដល់បរិស្ថាននោះចំណុចនេះខ្ញុំគិតថាអ្នកបរិស្ថាននិយមជ្រុលមួយចំនួនគួរតែត្រូវបានត្រេះរិះជាវិញមកខាងខ្លួនទៀមទាមានអគ្គិសនីប្រើប្រាស់និងតម្លៃថោកតែមកខាងទៀតខ្លួនតែងតែទៅរារាំងនិងដើម្បីនាំបញ្ជាកុំឲ្យមានការអភិវឌ្ឍដូច្នេះនៃពិតប្រាកដគឺអ្វីបើទោះជាយ៉ាងណារបាយការណ៍របស់វិទ្យាស្ថានកេរដំណែលធម្មជាតិដដែលបញ្ជាក់ថាផលត្រីសរុបដែលប្រមូលបាននឹងថយចុះពី 26% ទៅ 42% មានន័យថាទិន្នផលត្រីពី 50,000 តោនទៅ 88,000 តោននឹងត្រូវបាត់បង់បច្ចុប្បន្នកម្ពុជាមានទំនប់វារីអគ្គិសនីធំៗចំនួន4ដែលសុទ្ធសឹងជាគម្រោងវិនិយោគរបស់ក្រុមហ៊ុនចិនដូចជាទំនប់វារីអគ្គិសនីកំចាយដែលមានទំហំ194មេហ្គាវ៉ាត់ក្នុងខេត្តកំពតទំនប់ស្ទឹងតាតៃទំហំ246មេហ្គាវ៉ាត់និងទំនប់ឫស្សីជ្រុំក្រោម338មេហ្គាវ៉ាត់ដែលទំនប់ទាំងពីរស្ថិតនៅក្នុងខេត្តកោះកុងហើយចុងក្រោយគឺទំនប់សេសានក្រោម2ទំហំ400មេហ្គាវ៉ាត់នៅក្នុងខេត្តស្ទឹងត្រែងដែលនឹងចាប់ផ្ដើមដំណើរការនៅឆ្នាំ2018នេះតែបើទោះជាយ៉ាងណាទំហំនៃទំនប់វារីអគ្គិសនីទាំងនេះគឺនៅតូចនៅឡើយបើប្រៀបធៀបនឹងទំនប់វារីអគ្គិសនីសម្បូរចំពោះការស្រាវជ្រាវរបស់វិទ្យាស្ថានកេរដំណែលធម្មជាតិក៏បានផ្ដល់នូវជំរើសមួយចំនួនសម្រាប់កាត់បន្ថយផលប៉ះពាល់ជាពិសេសគឺផលប៉ះពាល់ទៅលើលំហូរទឹកទន្លេមេគង្គនិងដៃសំខាន់ៗរបស់ទន្លេនេះលំហូរដីសណ្ដនិងបំលាស់ទីរបស់ត្រីគ្រប់ប្រភេទក្នុងនោះដែរជំរើសដែលផ្ដល់នូវអត្ថប្រយោជន៍សេដ្ឋកិច្ចវិជ្ជមានជារួមទៅដល់ប្រទេសកម្ពុជាគឺការដំឡើងប្រព័ន្ធស្រូបពន្លឺព្រះអាទិត្យនៅលើទំនប់វារីអគ្គិសនីសេសានក្រោម2ដែលមានស្រាប់ជំនួសឲ្យការសាងសង់ទំនប់វារីអគ្គិសនីសម្បូរនេះដែលនឹងជួយបង្កើនសមត្ថភាពផលិតថាមពលអគ្គិសនីទ្វេដងគឺរហូតដល់ជាង800មេហ្គាវ៉ាត់នេះខ្ញុំសុជីវីអាស៊ីសេរីប្រធានាធិបតី Washingtonបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមុខណារ៉េតសូមជូនព័ត៌មានបញ្ចប់សហគមន៍ខ្មែរនៅសហភាពអឺរ៉ុបជាច្រើនរយនាក់រួមទាំងតំណាងរាជគណៈបកសង្គ្រោះជាតិមួយចំនួនផងបាននាំគ្នាធ្វើបាតកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីថ្ងៃទី8ខែកញ្ញាម្សិលមិញនេះដើម្បីប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលនិងសភាថ្មីរបស់របបលោកហ៊ុនសែនដែលចាត់ទុកថាមិនស្របច្បាប់ដោយសារតែកើតចេញពីការបោះឆ្នោតមិនឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់រា
ក្រុមអ្នកតវ៉ាក៏បានសរសេរជាញត្តិផ្ញើជូនទៅរដ្ឋមន្ត្រីការបរទេសចិនដើម្បីទាមទារឲ្យប្រទេសចិនឈប់លូកដៃចូលនៅក្នុងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាតទៅទៀតបើមិនដូច្នេះទេក្រុមអ្នកតវ៉ាក៏បានព្រមានថាប្រជាពលរដ្ឋខ្មែរនឹងថ្កោលទោសរដ្ឋាភិបាលចិនឲ្យខ្លាំងជាងនេះអ្នកឃ្លាំមើលសង្គមនិងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិបានរិះគន់មន្ត្រីគណៈបកនយោបាយដែលចាញ់ឆ្នោតនៅអាណត្តិទី6នេះមួយចំនួនថាបានរួមគ្នាលេងល្បែងបំភាន់ផ្នែកអន្តរជាតិនិងប្រជាពលរដ្ឋខ្មែរពីសភានិងរដ្ឋាភិបាលឯកបកឲ្យคล้ายទៅជារដ្ឋាភិបាលចម្រុះពួកគេរិះគន់ទៀតថាការចូលរួមក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដែលបង្កើតឡើងជាលើកដំបូងនៅអាណត្តិទី6នេះដោយលោកហ៊ុនសែនគឺជាការចូលរួមប្រព្រឹត្តអំពើពុករលួយនិងបំផ្លាញថវិកាជាតិធ្ងន់ធ្ងរក៏ប៉ុន្តែគណៈបកនយោបាយដែលចាញ់ឆ្នោតហើយរត់ចូលជាមួយនឹងលោកហ៊ុនសែនក្រោមរូបភាពឬក៏ច្រកឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់នោះបានបដិសេធដោយអះអាងថាពួកគាត់មិនលួចឧត្តមគតិជាតិឡើយដោយពួកគាត់នឹងធ្វើអ្វីៗដើម្បីជាតិនិងប្រជាពលរដ្ឋជាធំសង្គមស៊ីវិលដែលតាមដានដំណើររឿងនៃការឃុំខ្លួនពលរដ្ឋដែលមានបញ្ហាដីធ្លី4នាក់នៅឯខេត្តប្រស័យហនុឲ្យដឹងថាចៅក្រមស៊ើបសួរសាលាដំបងខេត្តប្រស័យហនុបានជូនដំណឹងថាសំណុំរឿងនេះចៅក្រមបានបិទការស៊ើបសួរហើយដែលករណីនេះនឹងឈានទៅដល់ការបើកសវនាការជំរះក្តីនៅពេលខាងមុខតំណាងអាយកាអមតុលាការខេត្តកំពង់ចាមក៏ហៅមន្ត្រីជាន់ខ្ពស់របស់សមាគមអាត់ហុកម្នាក់ឲ្យចូលទៅបំភ្លឺនៅសាលាដំបងខេត្តនៅថ្ងៃទី25ខែកញ្ញាខាងមុខជុំវិញរឿងបាត់ល្មើសព្រៃឈើមន្ត្រីសិទ្ធិមនុស្សរូបនោះថ្លែងថានេះគឺជាការវិវត្តវិជ្ជមានដែលតុលាការក៏ហៅលោកឲ្យទៅបំភ្លឺលើបណ្ដឹងបរិហាដែលលោកបានដាក់រួមគ្នាជាមួយនឹងប្រជាសហគមន៍ប្តឹងជនល្មើសដែលបានកាប់រានដីព្រៃអស់រាប់ពាន់ហិកតានៅឯខេត្តត្បូងឃ្មុំកាលពីពេលកន្លងទៅលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទវ៉ែនសុមេតខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាវិទ្យុអសីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22m និង 15275 kHz ស្មើនឹងកម្ពស់ 20m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9700 kHz ស្មើនឹងកម្ពស់ 31m និង 12140 kHz ស្មើនឹងកម្ពស់ 25m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/RFA Cambodia និង YouTube www.youtube.com/RFA Khmer Video សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា